បាទសួស្តីមិត្តភក្តិទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការលេងអ៊ីនធឺណិតហ្វ្រីដោយមិនចាំបាច់ប្រើលុយបាទអញ្ចឹងកន្លែងនេះគឺពិតជាមានសារៈសំខាន់មែនទែននៅពេលដែលយើងអស់លុយអីទូរស័ព្ទរបស់យើងអស់លុយគឺយើងអាចលេងអ៊ីនធឺណិតហ្វ្រីមើល YouTube ក៏បានហើយលេង Facebook ក៏បានដែរបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលគឺយើងចូលទៅកាន់ Play Store ទាំងអស់គ្នាដើម្បី download កម្មវិធីហ្នឹងចុច Play Store មកហើយបន្ទាប់មកគឺយើងចុចពាក្យថា PS iPhone បាទនេះវាចេញឲ្យនេះ PS iPhone Pro the Internet Freedom VPN បាទយើង select លើវាមកហើយមកដល់កន្លែងនេះគឺយើងដោនមកនេះដោយសារតែខ្ញុំបានដោនរួចមកហើយអញ្ចឹងខ្ញុំចុច open ត្មងដើម្បីទៅដំឡើងវាបាទអញ្ចឹងដល់នៅពេលដែលយើងចូលមកគឺមើលយើងមើលអសរភីនេះអសរភីនេះវាចេញលក្ខណៈអសរអញ្ចឹងក៏ប៉ុន្តែនៅពេលដែលយើងដំឡើងវាបានហើយ SOP ហ្នឹងវាចេញជាលក្ខណៈពណ៌ខៀវឥឡូវមុនដំឡើងគឺយើងចូល optionization option ដល់ create បាននេះគឺយើងបើកន្លែងនេះមិនទាន់ take ឬក៏មិនទាន់ create ហ្នឹងគឺយើង create វាមកហើយបន្ទាប់មកគឺយើងចូលមកកន្លែង start នេះវិញបាទ start មកគឺយើងចុចពាក្យតែ start មកវាឲ្យបាទរងចាំ10នាទីកន្លែងហ្នឹងនេះបាទអញ្ចឹងនៅពេលដែលយើងភ្ជាប់វាបានគឺអសភីហ្នឹងគឺចេញជាលក្ខណៈទម្រង់បែបហ្នឹងបាទអញ្ចឹងមានតែប៉ុណ្្នឹងទេគឺយើងអាចលេងអ៊ីនធឺណិតដោយហ្វ្រីបានជាងអរគុណសម្រាប់ការទស្សនាទាំងអស់គ្នាហើយកុំភ្លេច like ហើយនិង subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មី bye bye